ហើយវិធីដែលល្អនោះគឺមានតែចូលរួមការពារខ្លួនតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាការលាងសម្អាតដៃឲ្យបានញឹកញាប់ការពាក់ម៉ាស់និងរក្សាគម្លាតសង្គមជាដើមយ៉ាងណាមិញស្របពេលដែលជំងឺកូវីដ-19ហាក់រើបឡើងជាថ្មីនៅក្នុងប្រទេសកម្ពុជាតារាចម្រៀងចាស់វស្សាលោកសានផនិត បានបញ្ចេញនៅបទចម្រៀងមួយបទក្រោមចំណងជើងថារលកកូវីដដែលបង្កប់អត្ថន័យស្អប់ជំងឺកាចសាហាវមួយនេះតបិតមនុស្សគ្រប់រូបត្រូវការសុខុមាលភាព ជំងឺ COVID-19 បានធ្វើឲ្យមនុស្សមិនតិចអ្នកនោះទេនៅលើពិភពលោកនេះមានការខ្លាចរអានិងមានការព្រួយបារម្ភព្រោះជំងឺនេះងាយនឹងចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតហើយវិធីដែលល្អនោះគឺមានតែការការពារខ្លួនឲ្យស្របទៅនឹងវិធានការរបស់ក្រសួងសុខាភិបាលដូចជាការពាក់ម៉ាស់លាងសម្អាតដៃឲ្យបានញឹកញាប់និងរក្សាគម្លាតសង្គមជាដើមយ៉ាងណាមិញស្របពេលជំងឺកាចសាហាវមួយនេះហាក់រើបឡើងវិញជាថ្មីនៅក្នុងប្រទេសកម្ពុជាតារាចម្រៀងចាស់វស្សាសានផនិត ស្រាប់តែបញ្ចេញនៅបទចម្រៀងថ្មីមួយភ្លាមជាមួយនឹងទឹកដមសអពីរោះរណ្ដំខណៈអធិន័យគឺបង្ហាញពីការស្អប់ជំងឺមួយនេះជាខ្លាំងតបិតវាធ្វើឲ្យពេលវេលាដែលធ្លាប់សប្បាយរីករាយដើរលេងកំសាន្តគ្មានទុកព្រួយក្នុងប្រទេសដែលកំពុងរីករាយនឹងសន្តិភាពទៅជារបត់ថ្មីមួយបែបទៀតពលគឺរាល់ការចេញទៅក្រៅត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់និងគ្មានការជួបជុំមនុស្សច្រើនជាដើមលោកសានផនិតបានថ្លែងប្រាប់ ដូច្នេះថានេះគឺជាចម្រៀងថ្មីមួយបទទៀតរបស់លោកដែលត្រូវបានបញ្ចេញឡើងស្របទៅនឹងស្ថានភាពនៃជំងឺ COVID-19 ហើយមូលហេតុនៃការបញ្ចេញបទចម្រៀងមួយនេះគឺក្រៅពីជូនដល់ទស្សនិកជនដែលជាអ្នកគាំទ្របានស្ដាប់កំសាន្តហើយនោះគឺបានបង្កប់អត្ថន័យឲ្យទស្សនិកជននឹករលឹកទៅដល់គ្រាដែលធ្លាប់សប្បាយរីករាយនៅពេលដែលគ្មាន COVID-19ចូលមកដល់លោកបន្តថាដើម្បីបង្កើតស្នាមញញឹមឡើងវិញគឺយើងម្នាក់ៗត្រូវតែរួមគ្នាប្រឆាំងនឹងជំងឺមួយនេះឲ្យបានត្រឹមត្រូវពោលគឺចូលរួមអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល